ីខ្ញុំនៅដាច់អីនេះតាមពូខ្ញុំអត់ដាក់អត់ហ្នឹងដល់8ធំទៅមកកលុកហ្នឹងនេះមកទៅទីណាអត់ទេ
ចាំប្រាស័យជិះត្រើចាស់ទីចាស់ទីនេះមកម៉ាក់តាមដល់ម៉ាក់ហ្នឹងចាំចាស់ទីអានោះមកពីក្រោមម៉ាក់ខ្លះដូចនេះចាំស្មោហ្នឹងតែនឹងនិយាយវោះនេះគូបរើយកតាណាគោលមួយក៏បានតូនទៅលីមែនតែនដល់ក៏ដាក់ចាស់ម៉ាក់មិនទៅគៀនគៀនមកមិនចូលណាបាទគេដាក់បន្ទប់បន្ទប់មកលម្អងចូលទៅចូលនេះមិនស៊ីគ្នាចុះសំងមកសំងខ្មោចខ្មោចប៉ុណ្ណឹងម៉ាក់ដែរទៅបើហោមប៉ុនកដៃមើលហោមហើយឡាច់ចុះសំងអើមាញ់បើសិនដាក់អត់តែប៉ុណ្ណឹងខ្វះហ្នឹងសំងគប់ហ្មងល្អទៀតហើយរៀបជំរាបមើលតាឡប់ឡាយជឿនច្រើនហើយចូលបើយើងដែរធ្វើបាយទៅគុំពេញបាយលេអីមែនមែនមែនពីដែលខាងពេញណាយ៉ាងគុំអីដាក់អោយបងនៅគោនៅចាំឯងហ្នឹងទៅផ្ទះទៀតចាំតែគេថាគុំពេញហ្នឹងពេញគេថាគេចូលចាំពេញហ្នឹងបងប្អូនចែកទៅឆ្លៃវិញចាំ
យដើមដល់មើលមានឈើទិញឯណាហើយមកតនចូលអីនេះបបាញ Yeah.